សោះសួស្តីបងប្អូនទាំងអរគ្នានៅក្នុងបណ្ដាញ ឆក់យកខ្សែកហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង សង្កាត់ប្រេកឯងខណ្ឌច្បារអំពើ Niên có đá tự bọt chương tốt nơi chất sạc tức nông bọt trôi ấm pơ chùm nội cả hạt kháng lơ sạp tại miền chôn song say mà nét bán đá bị khao rồi chạp đáy vừa oi niên miên à rõm thay dạng khlang Sật trầy rộng cửu bà mà to tiết tháp bê nô niên mình bán rơ bầm rác nụ tê hỏi bán pra thô tờ chết này dây luôn lôm tha bái trong sửu chăm nhóm vừa oi sửu bần tọp móc chôn សង្ស័យរូបនោះក៏លែងដៃវិញជាឱកាសល្អនាងក៏ធាក់ជនសង្ស័យមួយជើងដួលទៅនឹងដីហើយជនសង្ស័យបានព្យាយាមងើបឡើងធ្វើសកម្មភាពឆក់ខ្សែកក៏ទងន់មួយដំឡើងពីនាងបានសម្រេចរួចរត់គេចខ្លួនពេលនោះនាងបានស្រែកថាចោចចោលកបជួនក៏មានសមត្ថកិច្ចកំពុងជិះម៉ូតូល្បាតកន្លែងក្បែរកាត់ហេតុ បានជួយអន្តរាគមន៍ខាត់ខ្លួនជនសង្ស័យរួមនឹងវត្ថុតាងមានខ្សែកមាសតែម្ដង បច្ចុប្បន្នជនសង្ស័យត្រូវស្មាតកិច្ចខត់ខ្លួននឹងកសាងសំរងរឿងបញ្ជូនទៅតុលាការបន្តនីតិវិធីច្បាប់ នឹងថែមទាំងបានហើយនារីមកអង្គុយកំដរពួកគេទៀតផងលោកដល់ពិផិតស្រវឹងជោគជាំក៏ចេះតែរពឹសដៃលូកខាងលើខាងក្រោមរហូតធ្វើឲ្យនារីកំដរធុញទ្រាន់មិនឲ្យប៉ះក៏ស្រាប់តែបង្ករឿងឈ្លោះប្រកែករហូតដល់ប្រៅអំពើហិង្សាធាក់ក្បាលនារីបំរើការ៉ាអូខេមួយជើងធ្វើឲ្យមានការភ្ញាក់ផ្អើលឆោឡោះកាលពីវេលាម៉ោង 7 រំលងអាទិត្យ ឆ្នាំ 2016 ខែ ឧសភា ឆ្នាំ 2019 នៅចំណុចក្នុង Karaoke មួយកន្លែងយីហោសបាយខារ៉ាអូខេ ដែលមានទីតាំង ស្ថិតនៅតាមផ្លូវ 430 ស្ថិតក្នុងសង្កាត់ផ្សារដើមថ្កូវ ខណ្ឌចំការមន នារីរងគ្រោះដែលត្រូវជនជាតិចិនធាក់មួយជើង ព្រោះតែខឹងលោកស្ទាបមិនបាននេះមានឈ្មោះលីដា អាយុ 20 ឆ្នាំ មុខរបរក្នុង ធ្វើការក្នុងខារ៉ាអូខេកាត់ហេតុខាងលើតាមប្រភពកន្លែងកាត់ហេតុបានឲ្យដឹងថានៅមុនពេលកាត់ហេតុកាលពី ប្រលប់ថ្ងៃទី 25 ខែឧសភាឆ្នាំ 2019 មានជនជាតិចិនមួយក្រុមមានគ្នាប្រមាណ 10 នាក់បានបបួលគ្នាចូលផឹកស៊ីច្រៀងខារ៉ាអូខេក្នុងហាងខាងលើដោយបានហៅនារីមកអង្គុយកំដរពួកគេផង មកទល់នឹងម៉ោង 7:02 រំលងអាធ្រាត្រក្រោយពីផឹកស៊ីស្រវឹងជោគជាំទើបធ្វើឲ្យប្រុសៗចាញ់ទាំងនោះចាប់ដើមរពឹសដៃលូកលើលូកក្រោមលូកខឹងនឹងនារីរងគ្រោះមិនឲ្យប៉ះស្រាប់តែផ្ទុះកំហឹងរកឈ្លោះរករឿងឈ្លោះរហូតដល់ខ្លាចជាអំពើហិង្សាធាក់ក្បាលនារីរងគ្រោះមួយជើងបង្កឲ្យមានការភ្ញាក់ផ្អើលពេញក្នុង Karaoke តែម្ដង ប្រពន្ធដដែលបានបន្តថាភ្លាមៗនោះក្រុមសន្តិសុខខារ៉ាអូខេខាងលើបានចុះមកឃាត់ខ្លួនជនជាតិចិនម្នាក់ក្នុងចំណោមក្រុមជនជាតិចិនមានគ្នាប្រមាណ 10 នាក់នោះដើម្បីដោះស្រាយគ្នាមួយជំហានសិន សងសំណងឲ្យនារីរងគ្រោះដើម្បីបញ្ចប់រឿងផងដែរហើយគិតលុយចេញទៅបាត់ទៅបាទតោះមកបន្តទៀត ផ្ទះខាងប្រុសម្ដាយខាងស្រីដឹងប្តឹងប៉ូលីសឲ្យវាយខ្នោះខាងប្រុសយុវវ័យមួយគូបានតាក់ទងស្នេហាគ្នាអស់រយៈពេល ក្លបបង្ខាំងកូនស្រីទុកទៀតផងប៉ុន្តែយ៉ាងណាគូស្នេហ៍នេះនៅតែលួចណាត់ជួបគ្នា ឡើងកាលពីវេលាម៉ោង មានជ័យរាជធានីភ្នំពេញចំណែកតួអង្គខាងស្រីមានឈ្មោះយោសនអាយុ 14 ឆ្នាំមានទីលំនៅភូមិ នំពេញគូស្នេហ៍មួយគូបានប្រព្រឹត្តគ្នាចូលដេកផ្ទះសំណាក់យុគទី ជនសង្ស័យឈ្មោះផុងលីផេងភេទប្រុសអាយុ មួយកន្លែងដោយពួកគេបាននៅជាមួយគ្នាតាំងពីប្រលប់ទល់ភ្លឺមិនមានឧបសគ្គអ្វីមករារាំងនោះទេ លោកដល់យុគថ្ងៃកើតហេតុនៅវេលាម៉ោង ចំពោះករណីខាងលើសមាជិកបានខត់ខ្លួនជនសង្ស័យខាងលើមកសាកសួរនៅប៉ុស្តិ៍ចោមចៅមួយតាមពាក្យបណ្ដឹងរបស់ក្រមគ្រួសារនារីជាសង្សារដើម្បីសាងសំណុំរឿងបញ្ជូនទៅផ្នែកជំនាញអធិការដ្ឋានខណ្ឌ